B នេះខាងក្រោយនេះអញ្ចឹងនេះចូលតាមរូបមន្តនេះមកតោះអញ្ចឹងយើងបានវងបញ្ចក A តែលំហាត់នេះយើងត្រូវប្រើគ្នាណាព្រោះវាមានវងបញ្ចកហើយនេះអញ្ចឹង A A របស់យើងគឺមកដុំនេះដាក់មក 3x បូក5នេះបាន A មួយហើយនេះបន្តមកគេដកហើយយើងដែរគេ B នេះមកដុំហ្នឹងដាក់មក x ដក7បាត់វិញហើយមួយនេះតែហើយវងបញ្ចកទូចទេណាចាតោះចូលអានេះវងបញ្ចកនេះគឺយើងប្រើគ្នាទៀតហើយចាតោះ a ការ៉េនេះ a សេអាហ្នឹងចូលមកគឺ 3x បូក5លើកជាការ៉េនេះការ៉េបន្តមកទៀតបូកហើយ a ទៀតហើយអញ្ចឹងសេអា a នឹងទៀតមកចា 3x បូក5បាត់វិញបន្តមកអី b នេះចា x ដល់7បន្តមកទៀតបូកហើយគេ b នេះ b អសេវាមកដល់7ហើយដាក់អីគេនេះរូបមន្តនេះការ៉េហើយបិទទៅទៀតវិញនេះហើយអាហ្នឹងហើយតាមរូបមន្តណាចាដល់វគ្គកណនីតោះយើងត្រូវលុបវងបញ្ចកនេះអញ្ចឹងពេលយើងលុបវងបញ្ចកគ្នានេះខ្លាយទៅជាអីវងបញ្ចកចាវងបញ្ចកមានន័យថាគុណមានអីគុណហ្នឹងពីមុខនេះអត់មានទេគឺលេខ1អញ្ចឹងយើងគុណទៅបាន 3x បូក5ដដែលចំណែកវងបញ្ចកនេះក៏គុណដែរមានអីគុណពីមុខនេះដកមានដក1អញ្ចឹងយកដកគុណចូល1បូកនេះបានដកអីដកនេះគុណចូលមួយដកនេះបានបូក8ចានេះហើយបាត់បាត់តាគៀបហើយសល់តែវងបញ្ចកនេះចូលចូលរូបមន្តការ៉េមកតង់ទៀតនេះរូបមន្តការ៉េឡើយនេះអាលើគេបង្អស់តែខ្ញុំយកវាមកសរសេរគៀននេះដើម្បីយើងស្រួលមើលនេះរូបមន្តការ៉េអញ្ចឹងណារូបមន្តត្រូវទន្ទិញឲ្យចាំពេលយើងចាំហើយយើងធ្វើលំហាត់លឿនហើយតែបើអត់ចាំទេដឹងតែពិបាកតាអញ្ចឹងយើងចាប់ទុកថានេះជា A អានេះជា B នេះសេរូបមន្តនេះម្ដងអញ្ចឹងអរខ្ញុំអាចលុបវងបញ្ចកនេះចោលបានអញ្ចឹងនឹងគៀបនេះគៀបនេះខ្លាយទៅជាវងបញ្ចកតោះ A ការ៉េនេះ3ការ៉េ9ហើយ x នេះការ៉េ A ការ៉េតបមកបូកចាហើយមានអីគេ2គុណនឹងអីគេ A នេះនេះនេះ A 3 x ហើយគុណជាមួយនឹងអីគេ B B យើងគឺអី5ចាហើយបន្តមកបូកទៀតបូកជាមួយនឹងអីគេ B យើងគឺ5ការ៉េនេះហើយណាហើយដល់ហើយត្រឹមនេះហើយចូលខាងនេះវងបញ្ចកវងបញ្ចកមានន័យថាម៉េចគុណអញ្ចឹងយើងត្រូវយក 3x គុណនឹង x 3x ការ៉េយក 3x គុណនឹង7ចាដក 21x យក5គុណនឹង x បូក 5x ហើយយក5គុណនឹង7ចាដក35ចាទៅដល់ត្រង់នេះណាណានេះមួយទៀតអាហ្នឹងឃើញមានអីគេនេះការ៉េចូលរូបមន្តដែរមិនដែរចូលអីចូលដកអានេះដូរទៅជាអីដកតែប៉ុណ្្នឹងឯងតាចូលរូបមន្តមួយទៀតចាប់អានេះចាត់ទុកថា A នេះចាត់ទុកថា B តាបូកនេះ A ការ៉េគឺអី x ការ៉េដកដល់គេ2គុណនឹង A នេះ x គុណនឹង B នេះ7ហើយបូកនឹងអីគេ B ការ៉េគឺអី B ការ៉េនេះអស់ត្រឹមហ្នឹងចាវែងរបស់គេណាមកក្នុងវងបញ្ចកតូចយកអក្សរ x គិតនឹងអក្សរ x លេខគិតនឹងលេខអញ្ចឹងនេះ 3x ដក x បាន 2x ដល់ 2x 5បូក7 12 ចា12ប៉ុណ្ណឹង មិនត្រូវ យើងរកមើលអាណាមាន x ការ៉េដូចគ្នា x ការ៉េមានទៀតអត់ នេះ នេះ ចូលតម្លាក់សិនហើយ នេះអានេះមានហានេះមានដែរចាអញ្ចឹងយើងគិតមក 9x ការ៉េបូក 13 x ការ៉េ 12 x ការ៉េ 12 x ការ៉េបូក1 13 x ការ៉េ អញ្ចឹងបាន13 x ការ៉េតោះយើងមកមើលកន្លែងនេះសញ្ញាអី កូន គុណចឹងខ្ញុំដាក់បូកសិននេះបូកនេះគុណចឹងយើងគុណវាសិន2គុណនឹង3 6 6 x គុណនឹង5 បាន30 x 30 x បូកទៀត5ការ៉េ 25 ចឹង25អានេះគិតរួចទេណា បាទ ចាអានេះទុកដដែលសិនចាអានេះក៏ទុកសិនដែរកុំតន់ធ្វើអានេះយើងទុកសិនទៅ គុំសញ្ញាចូល ហើយនេះគិតរួចនៅហើយហើយបន្ទាប់មកដកនេះសញ្ញាអី គុណ គុណ2គុណនឹង x 2x 2x គុណនឹង7 14 14 14 x ហើយបូកនឹង7ការ៉េ 49 ចាបូកនឹង49ចាតោះចិត្តហើយហ៎អើយយើងមើលក្នុងនេះ 2x និង12ចែកដាច់នឹងម៉ាន អត់ចែកដល់2 ចែកដាច់នឹង2ចាប់2ចេញក្រៅទៀត ដល់1 ចឹងអានេះចាប់2ទៅសល់ x អានេះចែកនឹង2បាន 6 ចាតោះ x ការ៉េគិតរួចហើយទុកវាហ្នឹងហើយ ចាបាទ រកមើលអក្សរ x x មើលមានណាខ្លះនេះមាន x នេះ 21x នេះ 5x នេះ 14x តោះគិតលេខ30ដក21 សល់ 9 9បូក5 11 14 14ដក14 0 0អស់ហើយមិនទៅសេ0ណា 0x មិនទៅសេកាត់ចោលចឹងអស់ហើយតោះចូលលេខម្ដងលេខ25ណាទៀតនេះ ដក35រូ ណា35អូនេះឃើញមើល25ដក35 10 សក់ដក